មនុស្ស5ប្រភេទដែលអ្នកគួរតែប្រុងប្រយ័ត្នមិនគួរនៅក្បែរហើយគួរតែចេះអោយឆ្ងាយទី1គឺជាមនុស្សដែលនាំតែរឿងអវិជ្ជមាននិងនាំតែរឿងជិះក្បាលមកអោយអ្នកទី2គឺជាមនុស្សដែលពូកែរិះគន់អ្នកដទៃនិងមើលងាយអ្នកដទៃមិនថាអ្នកនោះជាអ្នកណាគេធ្វើអ្វីក៏ដោយគេតែងតែរកនៅចំណុចរិះគន់ចំណុចខ្វះខាតដើម្បីរិះគន់គេបើសិនជាគេមិនពេញចិត្តអ្នកនោះ ទី3គឺជាមនុស្សដែលកើតតែប្រយាយខ្លួនឯងមិនខ្វល់ពីអ្នកនតីមិនថារឿងនោះធ្វើឲ្យប៉ះពាល់ដល់អ្នកណាស់ធ្វើឲ្យអ្នកណាស់ឈឺចាប់យ៉ាងណាក៏ដោយក៏គេអត់ខ្វល់ដែរឲ្យតែគេបានប្រយាយគេនឹងធ្វើទី4គឺជាមនុស្សដែលជឿចិត្តចរណានឈ្នានីអ្នកនតីនៅពេលដែលគេឃើញនៅຫນ້າម្នាក់មិនថាសាច់ញាតិបងប្អូនមិត្តភ័ក្ដិអ្នកណែគេស្គាល់ឬមិនស្គាល់ក៏ដោយនៅពេលដែលគេទទួលបានជោគជ័យគេមានអវ័យថ្មីទទួលបានអវ័យល្អៗ ពីដល់សាទរទេគេតែងតែជ្រនណែនជំនាញនេះរាជឯទី5គឺជាមនុស្សដែលពូកែកេងប្រវាញ់ទៅលើអ្នកនតីជួបប្រជាទៅលើបុគ្គលណាដែលតែងតែចង់គ្រប់គ្រងលើអ្នកនិងកេងប្រវាញ់អ្នកសាកមើលជំនួយខ្លួនអ្នកនិងមនុស្សដែលអ្នកកំពុងតែមានតំណែងដំណងរាល់ថ្ងៃតើមានបុគ្គលដែលខ្ញុំរៀបរាប់ទាំង5នេះទេបើសិនជាមានសូមដកខ្លួនឲ្យឆ្ងាយបន្តិច